Xong mà chơi những cái chỗ. Ông chúng tôi nhận ra, sau đó tập bóng và các bản tổ các trận đấu cá nhân tại vị trí sạm nạc cả, sạm sạc khay cầm sạ xây, chỉ bản tổ. Một nâng năm nạc cả, anh chơi sạ xây châu sạm nạc cả, xong anh chơi làm gì? Sạm nạc cả là người cả, vì thế thành lập hiệp văn miền, văn miền. ភិក្ខុនិងបុគ្គលដែលត្រូវកោះហើយឲ្យចូលរួមនៅក្នុងដំណើរការសម្មនាការសម្រាប់ថ្ងៃនេះសូមគោរពលោកធានភិក្ខុដែលត្រូវចូលរួមនៅក្នុងកិច្ចដំណើរការនីតិវិធីសម្មនាការក្នុងថ្ងៃនេះមានវត្តមានគ្រប់ចំនួនចំណែកឯសាក់សី មិនមានជាប់ចំណងញាតិរហូតឬញាតិពន្ធជាមួយនឹងជនជាប់ចោតឬភិក្ខុប្របវេនីនោះទេសាក់សិទ្ធទាំងពីររូបបានស្វាគមន៍រួចហើយមុននឹងដំណើរការស្ដាប់សិក្ខាកម្មសាក់សិទ្ធតាមកាលវិភាកដែលបានគ្រោងទុកអង្គជំរះសូមធ្វើការជម្រាបជូន ដល់ភិក្ខុនិងសាធារណជនឲ្យបានជ្រាបអំពីមានការប្រែប្រួលនៅកម្មវិធីសម្មនាការសម្រាប់ចាប់ពីថ្ងៃទី1ខែសីហាឆ្នាំ2009ដោយមានការប្រែប្រួលកម្មវិភាកសម្មនាការអង្គជំរះសូមជូនដំណឹងដល់ភិក្ខុទាំងអស់ឲ្យបានជ្រាបថា នៅព្រឹកថ្ងៃច័ន្ទទី10ខែសីហាឆ្នាំ2009នេះអង្គជំរះនឹងស្ដាប់ចម្លើយសាក់សីឈ្មោះឈុនផលដែលកំណត់រយៈពេលកន្លះថ្ងៃនៅរសៀលថ្ងៃច័ន្ទទី10និងព្រឹកថ្ងៃអង្គារទី11ខែសីហាឆ្នាំ2009អង្គជំរះនឹងស្ដាប់សាក់ខ័យកម្មសាក់សីខេ15នៅនឹងថ្ងៃអង្គារ ទី11ខែសីហាឆ្នាំ2009អង្គជំរះនឹងអានកំណត់ហេតុនៃការស្ដាប់ចម្លើយសាក់សីម៉ាក់ស៊ីធីមឯកសារ D20/48កំណត់ហេតុនៃការទទួលមុខគ្នាឯកសារ D51ត្រង់ចំណុចដែលពាក់ព័ន្ធនឹងចម្លើយរបស់សាក់សីម៉ាក់ស៊ីធីមកំណត់ហេតុនៃការស្ដាប់ចម្លើយសាក់សីតយទេងឯកសារ D20/48ឯកសារ D53 កំណត់ហេតុនឹងការចោះសើបអង្កេតដល់ទីកន្លែងកើតហេតុឯកសារ D48/1ត្រង់ចំណុចដែលពាក់ព័ន្ធនឹងចម្លើយរបស់តយទេងកំណត់ហេតុនៃការទទួលមុខគ្នាឯកសារ D20/48ត្រង់ចំណុចដែលពាក់ព័ន្ធនឹងចម្លើយរបស់តយទេងកំណត់ហេតុនៃការស្ដាប់ចម្លើយសាក់សី សំឡេងសាក់សីជ័យសុភីឯកសារ D48/1កំណត់ហេតុនៃការចុះស៊ើបអង្កេតដល់កន្លែងកើតហេតុឯកសារ D48/1ត្រង់ចំណុចដែលពាក់ព័ន្ធនឹងសក្ខីកម្មមាសពេញក្រីកំណត់ហេតុទទួលមុខគ្នាឯកសារ D50/1ត្រង់ចំណុចដែលពាក់ព័ន្ធនឹងមាសពេញក្រីអង្គជំរះនឹងស្នើសុំឲ្យភាគីផ្ដល់យោបល់លើ កំណត់ហេតុនៃការស្ដាប់សក្ខីកម្មសាក់សីមាសពេញក្រីដែលបានអានដោយកលាមជីដែលបានធ្វើរួចហើយកាលពីថ្ងៃទី28ខែកក្កដាឆ្នាំ2009ក្នុងករណីដែលអង្គជំរះមិនអាចបញ្ចប់នៅការអានកំណត់ហេតុទាំងអស់ខាងលើផ្នែកដែលនៅសល់ត្រូវយកទៅអាននៅល្ងាចថ្ងៃពុធទី12ខែសីហាឆ្នាំ2009 នៅព្រឹកថ្ងៃពុធទី12ខែសីហាឆ្នាំ2009អង្គជំរះនឹងស្ដាប់ចម្លើយសាក់សី KW29អង្គជំនួយជំរះក៏សូមជម្រាបជូនដល់ដំណឹងដល់ភិក្ខុផងដែរថាដោយសារសាក់សីអុកប៊ុនសេងគាត់មានជំងឺធ្ងន់មិនអាចមកផ្ដល់សិក្ខាកម្មនៅចំពោះមុខអង្គជំនួយជំរះសាលាដំបងបានដូច្នេះអង្គជំរះសម្រេចអាននៅកំណត់ហេតុនៃការស្ដាប់ចម្លើយសាក់សីរូបនេះជំនួស
ca mọi thứ thầy cam đã bỏ quật nơi chụp mục ông dùm rè nơi xa xa mạng ca nơi lưng nghĩa thầy bốt tí đập bi khai thầy hai chân năm bì bọn và muốn ông dùm rè nâng an nơi cầm nọt hết nơi ca sẽ đập chùm lời xạ xây ốc bùn xênh đàm miên ai cơ xa đi chất sập bầm bay slash bầm bầm cầm nọt hết nơi ca sẽ đập chùm lời xạ xây Im hôn ai cơ xa đi mà phê bầm bay slash pram cầm nọt hết nơi ca sẽ đập chùm lời xạ xây phải xịt ai cơ xa đi chất sập bầm bay slash pram nâng cầm nọt hết nơi ca sẽ đập chùm lời xạ xây càng pan ai cơ xa đi chất sập bầm bay slash bầy នេះគឺជាមានការប្រែប្រួលនៅកាលវិភាកដំណើរការសម្ដែងការនៅក្នុងសប្ដាហ៍នេះអញ្ចឹងសូមភិក្ខីទាំងអស់ជ្រាបហើយជាបន្តអង្គជំរះសូមធ្វើការណែនាំចំពោះមេតាវីការពីក្តីអង្គជំរះឡើងត្បូងសូមធ្វើការធ្វើការលើកឡើងនៅពាក្យសុំតាំងខ្លួនជាដើមរបបនេះហើយនឹងបញ្ជីឈ្មោះដើមម្ដងរបបនេះ ទាំងនេះចំពោះមុខអង្គជំនុំជម្រះបញ្ជីឈ្មោះដើមម្ដងរបបនេះដែលនឹងមិនត្រូវបានស្ដាប់ចម្លើយនៅចំពោះមុខអង្គជំនុំជម្រះរួមមានដូចខាងក្រោមនេះដើមម្ដងរបបវិនិក្រម1 D25/25 2/25/15 Scott did from Bun E. P. Size of Mui Sin C. Night Dob E. P. Size of Slash Size of P. Run Srainop Dob Mui E. P. Slash Size of Bay L. Lima Dob P. E. P. Slash Hox up Nong Kum Ling Dob Bay E. P. Slash Size of Pumpel Sman Nob Dob Bun EP/45 Mali Mah Mapay EP Happy Comment Mapay Mui EP Slash Hasabay Dri Ngay Liang Mapay P EP Slash Hasabun Hang Ngay Hong Mapay Bay EP Hasabram Bain Chanthorn Mapay Bun EP Slash Hasabamui Yun Chun Mapay Pram EP Slash Hasabamul Lee Khiet Mà phây bà mối EP Ha sơ bàm bay Sle ha sơ bàm bay Pool Pun Lực Mà phây bàm bàl EP Sle ha sơ bàm bôn Chan Kruj Mà phây bàm bay EP Sle học Sập Pì Mà phây bàm bôn EP Sle học sơ bàm bôn Lâm Yon Sam sập EP Chật sập bôn Sle chật sập bôn Ngayt Uy Sam sập mối EP slash chật sập ram Khiêu Niệp Sam sập pi EP slash Pai sập bầm bay Yô Sô Rốt Chal Sam sập bay EP slash chật sập bay Nông Sarat Đào mà đang đọc đoàn ní Krom Pi Sam sập bún Đi mà phây pram slash mà phây mối Tan Lón Sam sập pram EP slash Sam sập pram Liêng con 36 EP Slash 21 Yêm xôi 37 EP Slash 22 Châm xịt thá 27 EP Slash 25 Xin lâm xì 24 EP Slash 24 Ul Sai riêng
41/63 45/28 ចិត្តបំមួយអង្គវឿនឬហៅហុលវឿន 13/48
ông chùm đe nâng thuê ca sắp đập nơi ca tòa và đọc bà mê tử vi lơ bánh hà ni nơi thang ngay chăn tì đập bẩm phân khai xây ha chân năm bì bòn bẩm buồn đời dùng lơ ca bánh chạy đọc bà mê tử vi ca phía khá đấy ông chùm đe nâng cầm nót phê về lý nơi phê khói xâm rạp mê tử vi ca phía khá đấy xâm rạp thuê ca bằng hành nơi ấm nàng tiền lai đọc bạc luôn mà giang bánh tiết ông chùm đe có xôm xa nào đó mê tử vi ca phía khá đấy thà rồi xân bạc luôn อาจធ្វើការបញ្ជាក់នីពេលនេះបាននោះសូមធ្វើការបញ្ជាក់ដល់អង្គជំនះថាតើខ្លួនមានបំណងនឹងធ្វើការតវ៉ាចំពោះពាក្យសុំតាំងខ្លួនជាដើមប្រដងរອບដំណីដែលនឹងមកផ្ដាល់សក្ខីកម្មនីសប្ដាបន្ទាប់នេះដែលរីទីហើយប្រសិនបើមេតវីមានបំណងធ្វើដូច្នេះមែនអង្គជំនះសូមមេតវីការពារក្តីបញ្ជាក់ថាតើពាក្យសុំតាំងខ្លួនជាដើមប្រដងរອບនេះណាខ្លះដែលខ្លួននឹងធ្វើការតវ៉ានោះមកនេះជា ព័ត៌មានដើម្បីជូនដល់ទៅមេតាវីការពារក្តីដើម្បីធ្វើជ្រាបហើយនឹងមានចំណាប់អារម្មណ៍នឹងធ្វើការចាត់ការវិនិច្ឆ័យនៅលើបណ្ដឹងទាំងឡាយដែលអង្គជំនះបានសម្រេចដាក់ចំពោះមុខដាក់ដេញដោលនៅចំពោះមុខអង្គជំនះដោយយើងនីតិវិធីរបស់អង្គជំនះរបស់យើងមានការ សម្រាប់ទ្រួលមួយដើម្បីកាត់បន្ថយនៃពេលវេលាក្នុងការពិនិត្យលាត់អន់ទាំងអស់នោះគឺហេតុដូច្នេះគឺយើងជម្រាបជូនដល់ដំណឹងដល់មេធាវីការពារក្តីជំនុនដើម្បីមានលទ្ធភាពនឹងពេលវេលាពិនិត្យនៅពាក្យបណ្ដឹងទាំងអស់ដើម្បីមានលទ្ធភាពធ្វើការកត់សម្គាល់នៅពាក្យបណ្ដឹងទាំងឡាយដែលមានខ្លឹមសារដោយយើងបានជម្រាបជូនអំបញ្ញមិញនេះទៅហើយ Sôm chơi mẹ tôi vì làng bên nữa. Your Honor, Mr. President, good morning. Just in light of what you said, maybe I thought I should raise and indicate for the benefit of the Defense Council. As you know, for Civil Party Group 1, in the next, starting next week and the following week, we will have four civil parties coming. And in order to avoid any problems, what we have done is to prepare a motion. Basically, that was before your memorandum of the 5th of August. And basically, what we have done is try to clarify and answer the questions on your memorandum in advance. In one of two cases, new information we got in order to make sure that everything is clarified. Because of translation, we expect the motion has been sent for translation last week. We expect to file it Wednesday or Thursday. But what we would like to do is to have prepared by today or tomorrow a file with the new exhibits, and this file will be ready for inspection by the defense. Like this already today or tomorrow, they can look at what we have. And again, by this week, they will have the motion explaining exactly answering your question for each of our civil parties. And like this, we hope that that will help the defense to state their position for our civil parties and to save their contest. Or not. So I thought that could be helpful for them to know now that this motion will be filed, these exhibits will be ready for inspection anytime they want this week, and like this, hopefully we will be able to talk on the substance for our civil parties next week. Thank you. Your Honor, with your permission, just an observation. The prosecution commends the chamber for adopting this very judicious approach to incorporate the applications of the civil parties into evidence. In advance, we may indicate to Your Honours that we have no objection or observations in respect of admission of such evidence into Your Honours' evidence for consideration at judgment. Just
For clarification, I would submit that Your Honours may clarify that by admitting civil party applications, Your Honours are also admitting all the documents attached with those applications. I know Your Honours may have meant this, but just for the record, I'd request that this may be clarified. Otherwise, the co-prosecutors have no objections to the admission of this evidence. Thank you. ស្នើនៅភស្តុតាងជាឯកសារជាមួយពាក្យស្នើសុំនេះទេមិនបើមិនមានមតិយោបល់អីទៀតទេគឺអង្គជំរះនឹងបន្តនីតិវិធីតាមកាលវិភាគដែលបានគ្រោងទុកមន្ត្រីតុលាការអញ្ជើញសាក់សីChuun Phal chôl một căn bần tục sạm đa ca. តើតើនឹងសេចក្តីណែនាំចំពោះមេធាវីការពារក្តីដែលយើងបានបង្ហាញអំបញ្ញមិញនេះតើមានអ្វីទេមានការតិចគ្នារវាងមេធាវីការពារក្តីជាតិនិងអន្តរជាតិនោះតើមានបញ្ហាអ្វីចង្កត់ទង្គលឬក៏មិនមានទេពីព្រោះនេះគាត់នឹងជាការណែនាំដើម្បីឲ្យបានត្រៀមលក្ខណៈជាមុនដើម្បីពិនិត្យនៅឯកសារទាំងនេះហើយយើងនឹងធ្វើការនៅថ្ងៃច័ន្ទមុននឹងដំណើរការយើងចាប់ធ្វើទៅបើសិនបើមានបញ្ហាធំធេងកម្រិតណានោះតើត្រូវចំណាយពេលវេលាប៉ុន្មានដើម្បីធ្វើការតិចលេងដោលចំពោះពាក្យម្ដងមួយចំនួនដែលខាងមេធាវីការពារក្តីយល់ថាត្រូវការតិចលេងដោលបញ្ជាក់អំពីភាពពាក់ព័ន្ធឬក៏ទៅតាមភាពនៃទម្រង់នៃពាក្យម្ដងសុំនោះតើវាមានចំនួនប្រមាណហើយយើងអង្គជំរះនឹងករណីដើម្បីកំណត់ពេលវេលាសមស្របដើម្បីធ្វើការដេញដោលនៅពាក្យម្ដងទាំង66លើដើមម្ដងរដ្ឋបាលនេះដែលអង្គជំរះសម្រេចថាមិនអញ្ជើញគាត់មកធ្វើដេញថ្លែងការទាំងអស់នៅពេលសកម្មភាពនៅចំពោះមុខអង្គជំរះទីដោយសារមូលហេតុច្រើនពេកវានឹងអាចចំណាយពេលវេលាច្រើននៅក្នុងដំណើរការសកម្មភាពនេះជាព័ត៌មានដែលជូនទៅភាគីមេធាវីការពារក្តីដើម្បីបានទទួលបញ្ហានេះពិនិត្យជាមុនហើយនឹងធ្វើការបញ្ជាក់ថាចំនួនណាខ្លះឬក៏ពាក្យបណ្ដឹងណាខ្លះតវ៉ាហើយហេតុផលយ៉ាងម៉េចខ្លះក្នុងការតវ៉ានេះដើម្បីអង្គជំរះមានមូលដ្ឋានពេញលេញក្នុងការគិតគូរកដនីពេលវេលាសមត្រប់ដើម្បីកំណត់ការកាលបរិច្ឆេទកាលវិភាគក្នុងការកំណត់ដេញដោលចំពោះករណីនេះនៅក្នុងកម្មវិធីការវិភាគសមណការហើយបំណងរបស់អង្គជំរះគឺថាដើម្បីកំណត់នៅកាលវិភាគចុងក្រោយនៃការពិភាក្សាដេញដោលដើម្បីជៀសវាងការកំណត់ការបាត់បរិឆេទដំណើរការទៅវាមានខុសចេះតែមានការកែសម្រួលនៅការវិភាគវាមិនសមរម្យប៉ុណ្ណោះទេសូមជួយបើទិនជាមាន Oui monsieur le président Metevi Canesares Pour répondre à la demande de la cour en ce qui concerne les parties civiles qui seront entendues, la défense a déjà précisé que quelqu'un qui est né dans le bien fondé de la constitution de parties civiles de certaines personnes. En effet, pour le moment, ne figure pas dans le dossier des documents ou en tous les cas des documents suffisants attestant de ce que les prétendues victimes ont bien été détenues à S21
Cette remarque concerne la également la partie civile suivante, EU 50. Il conviendrait pour la défense que les parties civiles que je viens de citer produisent des documents complémentaires qui démontrent que les personnes victimes ont bien été détenues à S21. En ce qui concerne la partie civile, dès 26, pardon, je répète, dès 25-6, Kangevu ne conteste pas que l'un de ses frères ait bien pu être détenu à S21. Elle conteste en revanche que l'autre de ses frères, sa belle-sœur et sa nièce, en fait, elle est née des doutes sur le fait que l'autre de ses frères, sa belle-sœur et sa nièce, ait pu être détenu à S21. Enfin, en ce qui concerne la partie civile E289, nous n'avons pas encore connaissance du dossier. Dès lors, la défense ne pourra indiquer sa position que lorsqu'elle aura pris connaissance du dossier. En tout état de cause, l'accusé, même s'il ne conteste pas les autres compétitions de partie civile, se réserve la possibilité de faire des commentaires ពីសុំរបស់ដើមរងរដ្ឋនីតវេនីផ្សេងក៏ដោយគាត់អាចនឹងឆောင်းនឹងធ្វើការសង្កេតនៅពេលណាមួយសំស្របនៅពេលក្រោយបាទអរគុណនេះជាការគាត់សម្គាល់ជាបឋមផ្នែកខាងរបស់មេតាវីការពីក្តីចំពោះពាក្យសុំតាំងខ្លួនជាដើមម្ដងរដ្ឋប្រវេនីប៉ុណ្ណោះប៉ុន្តែបញ្ហានេះអង្គខ្ញុំដែរជម្រាបហើយថានេះជាការជួលដំណឹងដើម្បី មេតាវីការពីក្តីនឹងមានលទ្ធភាពក្នុងការរៀបចំឯកសារដើម្បីតវ៉ាទៅនឹងពាក្យសុំតាំងខ្លួនជាដើមម្ដងរដ្ឋប្រវេនីទាំងនេះហើយសេចក្តីបញ្ជាក់អំពីសេចក្តីតវ៉ារបស់ខ្លួននោះអង្គជំរះនឹងផ្ដល់ពេលវេលាមួយសំត្របដើម្បីមេតាវីការពីក្តីធ្វើការបង្ហាញអំពីការតវ៉ារបស់ខ្លួននៅព្រឹកថ្ងៃច័ន្ទទី17ខែសីហាឆ្នាំ2009នេះគឺជាផែនការរបស់អង្គជំរះដើម្បីអង្គជំរះទទួលព័ត៌មាននេះយកទៅ ពិភាក្សាពិចារណាហើយគណនីពេលវេលាដាក់នៅក្នុងកាលវិភាកសម្រាប់ធ្វើការដេញដោលចំពោះពាក្យបណ្ដឹងតាំងខ្លួនជាដើមរបស់នេះទាំងឡាយណាដែលមេតាវីការពារក្តីសម្ដែងនឹងការតវ៉ារបស់ខ្លួន សូមអញ្ជើញឡើងវិញណាប៉ុន្តែបញ្ហាជម្រាបចេះថានេះគ្រាន់តែជាការរំលឹកនិងដាស់តឿន ដល់ទៅភិក្ខុមេតាវីដើមម្ដងរដ្ឋប្រវេនីដើម្បីឲ្យគាត់បានត្រៀមនៅលក្ខណៈសម្បត្តិដើម្បីគាត់ពិនិត្យនៅពាក្យសុំតាំងខ្លួនដើមម្ដងវនីទាំងអស់ភាពមិនសមស្របទាំងឡាយដែលគាត់យល់ឃើញថាទៅជំទាស់ហើយគាត់នឹងធ្វើការជំទាស់ត្រៀមជាស្រេចហើយនឹងធ្វើការបង្ហាញអំពីការជំទាស់របស់ខ្លួននៅព្រឹកថ្ងៃទី17ថ្ងៃច័ន្ទទី17ខែសីហាឆ្នាំ2009ខាងមុខការជំទាស់នេះគឺអង្គជំរះក្តាប់តែ ហេតុផលនៃការជំទាស់ហើយនឹងប៉ាន់ស្មាននៅចំនួននិងរឿងហេតុទាំងអស់នៃការជំទាស់ដើម្បីគណនាថាតើយើងកំណត់ពេលវេលាមួយព្រឹកមួយថ្ងៃឬក៏ប្រហែលថ្ងៃដើម្បីដោះស្រាយបញ្ហាជំទាស់នៅលើម្ដងដើមរដូវនេះចំនួនជាក់លាក់ដែលមេតាវីការពារក្តីនិងជំទាស់តែប៉ុណ្ណោះដូច្នេះវេទិកានេះយើងមិនមែនវេទិកាយកទៅជេកថាជាការជំទាស់ទេគ្រាន់តែជាការជូនដំណឹងឲ្យបានត្រៀម ខ្លួនជាស្រេចប៉ុណ្ណោះនៅទីមួយគឺយើងបញ្ជាក់ថាយើងបានប្រកាសដាក់នៅឯកសារទាំងនេះនៅចំពោះមុខអង្គជំរះហើយប្រសិនដល់ឯកសារណាមានបញ្ហាមានការតវ៉ាយើងនឹងកំណត់ការវិភាគក្នុងការទៅជជែកដេញដោលលើបញ្ហានេះទៅតាមស្ថានភាពជាក់ស្ដែងនៃករណីដែលមានបញ្ហា Just one word to tell the defense that indeed concerning E250, this afternoon if they wish, we have the
we have the additional exhibits or pieces of evidence which should settle the matter, and it will be ready for their inspection. So I thought that could be helpful for them. Thank you. ចូល ដំណឹង ទៅ ដល់ ខាង មេធាវី ការពារ ក្តី ថា យើង មាន ឯកសារ នោះ ដែល ចាំបាច់ សម្រាប់ ខាង ភាគី ការពារ. បងប្អូនជាពលរដ្ឋនៃដើមរដ្ឋដំណីដែលមិនត្រូវបានកោះហៅមកផ្ដល់ទៅខីកម្មនៃជំនួយមកអង្គជំរះគឺសម្រាប់បញ្ឈប់ការវិភាសាផ្ដល់មតិយោបល់ត្រឹមនេះហើយដោយសារហេតុនេះយើងគ្រាន់តែជាការជម្រាបជូនដំណឹងហើយពេលវេលាក្នុងការជជែកដេញដោលនោះគឺយើងនឹងបានកំណត់ជាក់លាក់ហើយនៅព្រឹកថ្ងៃច័ន្ទទី17ខែសីហាឆ្នាំ2009ខាងមុខ. អ្នកបប្រែលឺទេ លោកចក្រមយើងខ្ញុំបានលឺលោកចក្រមប្រធានមានភាសាក៏ប៉ុន្តែយើងហាក់បីដូចជាមានបញ្ហាទំនាក់ទំនងទៅខាងភាសាបារាំង. ឥឡូវសាកល្បងមើលតើអាចយ៉ាងម៉េចបានសាកល្បងម្ដងទៀតមើល. មន្ត្រី ទីលាការ សម្របសម្រួល ជាមួយ នឹង ខាង អ្នក បកប្រែ ភាសា ដើម្បី ឲ្យ ដំណើរ ការ ល្អ ឡើង វិញ. បាទជម្រាបលោកប្រធានឧបករណ៍ដំណើរការធម្មតាហើយ. អង្គជំរះសម្រាប់បញ្ឈប់នៅការកត់សម្គាល់អំពីបញ្ហាដែលអង្គជំរះបានណែនាំដល់មេធាវីការពារក្តីពាក់ព័ន្ធជាមួយនឹងការដាក់ឯកសារ ពាក្យសុំតាំងខ្លួនជាដើមរដ្ឋបាលនេះចំនួន 66 នាក់ដែលអង្គជំរះសម្រេចមិនយកគាត់មកឲ្យធ្វើដេកថ្លែងការនៅចំពោះមុខអង្គជំរះដែលហេតុបញ្ហានេះគឺគ្រាន់តែជាការផ្ដល់ព័ត៌មានដើម្បីឲ្យភាគីមេធាវីតំណាងដើមរដ្ឋនេះត្រៀមខ្លួនពិនិត្យនៅពាក្យសុំតាមខ្លួនជាដើមរដ្ឋនោះហើយធ្វើការកត់សម្គាល់និងបញ្ជាក់អំពី ការចំទាស់របស់ខ្លួននៅលើពាក្យបណ្ដឹងទាំងឡាយណាដែលខ្លួនយល់ឃើញថាមានភាពមិនសមត្រូវឬក៏មានហេតុផលផ្សេងៗដែលមិនគប្បីចំទាស់ទៅនឹងការតាំងខ្លួនជាដើមរដ្ឋនេះរបស់អ្នកដែលតាំងខ្លួននៅដើមរដ្ឋនេះទាំង 66 នាក់ សាក់សីតើលោកឈ្មោះឈុនផលអញ្ចឹងពិតមែនទេ? បាទខ្ញុំបាទឈ្មោះពិតមែន. ក្រៅពីឈ្មោះផលតើលោកដែលប្រើប្រាស់ឈ្មោះផ្សេងទៀតដែរឬទេ? លោកឈុនផលតើលោកមានអាយុប៉ុន្មានឆ្នាំហើយ? លោកឈុនផលមិនក៏បីនិយាយមុនពេលសញ្ញាភ្លើងក្រហមនៅក្បាលមីក្រូនេះទេចាំរងចាំភ្លើងសញ្ញាក្រហមនឹងចេញ?
ទៅលើចាប់ផ្ដើមនិយាយដើម្បីឲ្យសម្លេងបលោកស្រូបចូលទៅក្នុងឧបលរនៃប្រព័ន្ធសម្លេងនៅទីនេះដោយធ្វើការបតិយរិទ្ធធ្វើការកត់ត្រាផងហើយប្រព័ន្ធមានការបកប្រែទៅជាភាសាបារាំងនិងភាសាអង់គ្លេសសម្រាប់អ្នកដែលចូលរួមទាំងអស់នេះផងដែរលោកយល់ទេ លោក មាន អាយុ ប្រមាណ ឆ្នាំ ហើយ ខ្ញុំ បាទ មាន អាយុ 47 ឆ្នាំ លោក ប្រកប មុខ របរ រក ស៊ី អ្វី ដែរ សប្តាហ៍ ថ្ងៃ នេះ ធ្វើ ស្រែ តាម របាយការណ៍ របស់ កលាមជី សំណាការ ថា លោក ពុំ មាន ចំណង ញាតិ លោហិត ញាតិ ពន្ធ ឬ សហព័ន្ធ ជាមួយ នឹង ភាគី នៃ រឿង ក្តី នេះ ទេ ហើយ បាន រាយការណ៍ ថា លោក បាន ស្បត់ រួច ហើយ មុន នឹង ចូល មក កាន់ សាល សំណាការ នេះ តើ ជា ការ ពិត មែន ដែរ ឬ ទេ ស្ដាប់ អត់ តាន់ នេះ សួរ ម្ដង ទៀត តាម របាយការណ៍ របស់ កលាមជី អំបញ្ញ មិញ នេះ ថា លោក ពុំ មាន ចំណង ញាតិ លោហិត ឬ ក៏ ញាតិ ពន្ធ បាន ន័យ ថា បង ប្អូន សាច់ ញាតិ ញាតិ សន្តាន ជាមួយ នឹង ភាគី នៃ រឿង ក្តី នេះ ទេ តើ ពិត មែន ដែរ ឬ ទេ ពិត មែន ហើយ កលាមជី បាន រាយការណ៍ ទៀត ថា លោក បាន ស្បត់ រួច ហើយ មុន នឹង ចូល មក កាន់ សាល សំណាការ នេះ តើ ពិត មែន ដែរ ឬ ទេ ពិត មែន មុន នឹង ស្ដាប់ សក្ខីកម្ម ក្នុង នាម លោក ជា សាក្សី យើង ប្រាប់ អំពី សិទ្ធិ និង ករណីយកិច្ច ដល់ សាក្សី ដូច ខាង ក្រោម នេះ លោក ឈុន ផល ក្នុង នាម លោក ជា សាក្សី លោក អាច បដិសេធ ក្នុង ការ ឆ្លើយ ទៅ នឹង សំណួរ ឬ អំណះ អំណាង ណា មួយ ឬ ច្រើន ដែល នាំ ឲ្យ ដាក់ វិរុទ្ធ ភាព លើ ខ្លួន លោក សិទ្ធិ មិន ធ្វើ សក្ខី កម្ម ប្រឆាំង នឹង ខ្លួន ឯង មាន ន័យ ថា ដោយ សារ តែ ចម្លើយ ឬ ក៏ អំណះ អំណាង ទាំង នោះ នាំ ឲ្យ លោក នឹង ត្រូវ ទទួល រង ការ ចោទ ប្រកាន់ ទន្ទឹម នឹង នេះ លោក ឈុន ផល ក្នុង នាម លោក ជា សាក្សី លោក មាន ករណីយកិច្ច និយាយ តែ ការ ណា ដែល ពិត ដែល លោក បាន ឃើញ បាន ដឹង បាន ឮ ដោយ ផ្ទាល់ ហើយ នៅ ក្នុង ការ ផ្ដល់ សក្ខី កម្ម របស់ លោក លោក មិន គប្បី ផ្ដល់ សក្ខី កម្ម ជា ស្ដី សន្និដ្ឋាន នោះ ទេ លោក ឈុន ផល តើ លោក ចូល ក្នុង ចលនា បដិវត្ត ឬ ក៏ កង កម្លាំង បដិវត្ត ចាប់ ពី ពេល ណា មក ខ្ញុំ បាទ ចូល បដិវត្ត នៅ ឆ្នាំ 75 នៅ ក្នុង ខែ ណា ដែរ លោក ចង់ ចាំ ដែរ ឬ ទេ បាទ អត់ បាន ចាំ ទេ លោក ចូល ក្រោយ ថ្ងៃ ទី 17 ខែ មេសា ឆ្នាំ 75 ឬ ក៏ មុន ថ្ងៃ ទី 17 ខែ មេសា ឆ្នាំ 75 ចូល ឆ្នាំ 75 ក្រោយ ទេ ពេល ចូល ដំបូង នឹង ចូល នៅ ទី កន្លែង ណា ហើយ ចូល ធ្វើ ការ ងារ អ្វី ចូល មុន ដំបូង ចូល មក តាម រយៈ ភូមិ ភូមិ ឈ្មោះ ភូមិ អី គេ ហើយ ភូមិ នោះ នៅ ក្នុង ឃុំ ណា ស្រុក ណា ខេត្ត ណា ដែរ ឯឃុំចောင်းម៉ោងស្រុកទឹកផុសខេត្តកំពង់ឆ្នាំង
ហើយក្រោយពីចូលនៅភូមិនោះមកតើគេបញ្ជូនលោកឲ្យមកធ្វើការនៅកន្លែងណាគេបញ្ជូនលោកមកនៅសាលាលេខ 5គេឲ្យលោកធ្វើអ្វីហើយនៅធ្វើខ្វាក់ធ្វើការនៅទីនោះអរិយាពេលប្រមាណដែរហើយនៅក្រាន់តែសម្រាកនៅឡើយទេលោកនៅសាលាលេខ 5អរិយាពេលប្រមាណទើបគេបញ្ជូនចេញពីសាលាលេខ 5មកកន្លែងផ្សេងទៀតនៅចំនួនប្រហែលមួយអាទិត្យហើយគេបញ្ជូនលោកទៅកាន់ទីណា គេបញ្ជូនលោកមកនៅពេលណាហើយមកឲ្យលោកធ្វើអ្វីដែរនៅទីនោះថាតើគេបញ្ជូនលោកគេបញ្ជូនលោកមកកាន់មកនៅកន្លែងបឹងទំពុននឹងថាតើគេបញ្ជូនលោកនឹងមកដឹងបឹងទំពុននឹងនៅពេលណាបានន័យថានៅថ្ងៃខែឆ្នាំណាលោកចាំដែរឬទេហើយពេលដែលលោកមកដល់បឹងទំពុននឹងគេឲ្យលោកធ្វើអ្វីដែរគេបញ្ជូនខ្ញុំមកដល់បឹងទំពុនគ្រាន់តែឲ្យសម្រាកនឹងនៅកន្លែងនោះមួយរយៈ ក្រោយពីមកដល់ប្រឹងសម្ពន្ធនៅនឹងបានសម្រាកមួយរយៈមកតើគេបញ្ជូនលោកឲ្យមកធ្វើការនៅកន្លែងណាក្រោយមកទៀតអរិយៈពេលមួយខែឬមួយកន្លះខែម្ដងខ្ញុំមិនបានចាំក្រោយមកទៀតគេបានបញ្ជូនខ្ញុំមកតាខ្មៅ គេបញ្ជូនលោកទៅតាខ្មៅនោះទៅដល់តាខ្មៅនោះគេឲ្យលោកធ្វើការងារអ្វីដែរ ទៅដល់តាខ្មៅគេឲ្យរៀនអំពីក្បាច់យុទ្ធសាស្ត្រក្បាច់ច្បាប់ទាហាន ຈັ່ງມານິດຖ້າລູກໂຕດັກទៅទីນີ້ຄືລູກໂຕໂຈລຫັດຮຽນໃນສາລາຮຽນຫນຶ່ງສາລາບັກເບີນຢູທຽນັ້ນແມ່ນຕິບາດແມ່ນລູກໂຕຫັດບັກເບີນໃນສາລາບັນຈິດກະຕິດຢູທຽໃນຕາຄມາຫນຶ່ງອໍລະຍະປີປະມານແດ່ໃນທີ່ນີ້ nấu từ hạt nấu để slayu thia thực máu ở hồi dạ phần mán khi nhóm mình ban chấm nam chăm bật bọt một tỷ rồi bị hạt nấu slayu thia thực máu chọp móng tớ khi bị chun luộc từ căn tì na đá បិជប់ការហាត់នៅសាលារួចគេបានបញ្ជូនខ្ញុំទៅនៅព្រៃសរលោកទៅគេបញ្ជូនលោកទៅនៅព្រៃសរហ្នឹងតើនៅព្រៃសរហ្នឹងគេឲ្យលោកធ្វើការងារអ្វីនៅទីនោះ គេបញ្ជូនខ្ញុំឲ្យទៅនៅព្រៃសរដើម្បីធ្វើស្រែ
លោកចាំទេកាលដែលគេបញ្ជូនលោកពីកំពង់ឆ្នាំងមកភ្នំពេញហើយមកហាត់បច្ចេកទេសកងតបហើយនឹងរួចបញ្ជូនលោកទៅកាន់ធ្វើស្រែនឹងជីកបលាយលើកទៅនុកនៅព្រៃសរនោះតើកាលនោះលោកមានអាយុប៉ុន្មានឆ្នាំនៅពេលខ្ញុំគេបញ្ជូនថានៅព្រៃសរខ្ញុំមានអាយុ ប្រហែល15ឆ្នាំក្រោយពីលោកធ្វើការនៅព្រៃសរតើគេបានបញ្ជូនលោកទៅធ្វើការនៅកន្លែងណាទៀតរយៈពេលក្រោយពីចេញពីព្រៃសរមកទៀតគេបញ្ជូនខ្ញុំមកនៅទួលស្លែង លោក និយាយ ថា ទួល ស្លែង នឹង កន្លែង ទួល ស្លែង នឹង នៅ ឯ ណា តាម លោក ដឹង ហើយ កន្លែង នោះ គេ ធ្វើ អ្វី ទៅ នៅ ទី នោះ កន្លែង នោះ ដែល គេ ឲ្យ ខ្ញុំ ទៅ គឺ គេ ឲ្យ ខ្ញុំ ទៅ ចូល ធ្វើ ការ ខាង យាម ទួលស្លែងមិញលោកថាទួលស្លែងនេះទួលស្លែងដែលលោកតាមលោកចំណាំហ្នឹងកាលនោះលោកថាគេបញ្ជូនលោកឲ្យធ្វើការនៅទួលស្លែងសំណួរសួរថាតើទួលស្លែងនៅកន្លែងណានៅក្នុងខេត្តក្រុងណានៅទីណាទួលស្លែងនោះខ្ញុំអត់បានដឹងខេត្តដឹងក្រុងនៅទីណាទេ ហើយកាលនោះគេហៅថាទួលស្លែងអញ្ចឹងឬក៏គេហៅឈ្មោះផ្សេងពីនេះកន្លែងដែលលោកធ្វើការកាលនោះកាលពីលោកទៅដល់ទីនោះគេហៅកន្លែងនោះគេហៅអីគេហៅកន្លែងអីគេទៅដល់គេហៅថាកន្លែងស21ប៉ុណ្ណឹងគេថាហៅទួលស្លែងផង លោកនិយាយថាពេលដែលលោកទៅដល់ទួលស្លែងលោកគេឲ្យធ្វើជាអ្នកយាមលោកយាមស្អីគេអ្នកយាមអ្នកទោស លោក ធ្វើ ជា អ្នក យាម អ្នក ទោស តើ លោក ជា អ្នក យាម ខាង ក្រៅ ឬ ក៏ ជា អ្នក យាម ខាង ក្នុង ខ្ញុំ យាម ខាង ក្នុង ហើយ ការ ដែល លោក យាម ខាង ក្នុង នឹង តើ គេ ឲ្យ លោក ធ្វើ ការ ងារ អ្វី ខ្លះ ដែរ គេឲ្យធ្វើការងារត្រួតពិនិត្យអ្នកទោសពិនិត្យអ្នកទោសនៅពេលដែលគេយកមកពីនេះពីនោះមកដើម្បីឲ្យខ្ញុំនៅយាមមើលការខុសត្រូវកន្លែងនោះលោកយាមខាងក្នុងនឹងមានន័យថាម៉េចយាមខាងក្នុងនឹងខាងក្នុងបន្ទប់ឃុំឃាំង ឬក៏ខាងក្នុងទីតាំងបរិវេណនៃអាគារឃុំឃាំងដែលគេដាក់ឃុំឃាំងមនុស្សយាមនៅក្នុងអាគារលោកចាំទេថាលោកនៅទីនោះមានអាគារឃុំឃាំងនឹងប្រមាណដែរហើយលោកនៅយាម
លោកចងចាំទៅអាគារទី 2 លោកប្រៀបធៀបមើលថាតើអាគារនឹងទៅតឹងថ្ងៃឬក៏បដោយថ្ងៃ Kia nung bàn đòi thứ ngày nơi nơi thì nung miền bắc man là kia đây lục tam lục chong chấm nơi cái này tua sợi là lục dây thạch cục tua sợi những ta miền bắc man là kia này ở kia không khôn nơi miền bắc man là kia đấy đây lục chong chấm miền buôn là kia lúc rồi mới kia nà khá hay kia ni mui nên miền tây tăng nơi cái này nà khi mà bọn bạn đang bị rừng kia nơi tây tăng lại nà cái này khi mà đôi plek bát đa hơn cả nó lúc châu tới khi nông nơi mình tì so mà phơi muối lúc tới vừa ca nông mình đi xong phải mỗi ta lực châu tam chợ nà chợ bị tư khang nà cả nhóm thứ ca nữ lại nữ châu mà đòi vài bọn đi nhóm lịch mà đang chỉ châu từ khang nà phong buộc nhóm lịch bạt hay mà đòi rồi ngày nắng cho mình lục bàn chay tha kia tì mùi à tiệc kia tì pì cho kia tì mùi nơi khang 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 na kia tì tì pì chấm son mò tha kia tì mùi nơi kia tì pì biển biển bờ toa bị mùi tới bị đòn mùi tập về kia thì mùi tức đo mùi mấy mẹ đo là kia tập về mùi tức đo kia thì pì như thế ấy tập về kia thì mùi đo mùi mà này thà đo là kia thì mùi đo và tập mà kia thì pì chẳng mệt tí cho kia thì bay nơi khang nà kia thì bay kia thì buồn nơi khang na kia tì pí ở kia bên miền từng hai từng bờ nâng khiom bờ rương thập bông chương lại cát khiom lệch ở bờ kia nó bên miền đôi thà pí hàng thập bông à pí nơi mà chỉ hiến muối muối nơi khang khang tại bờ nâng khang na khang lệch khang na cát khiom mình ban chạm một đòn rồi ngày anh tê chẳng mà này thà kia pí nơi tận tâm khní hay ở kia pí tiết môi nơi mà khang giang ấy được khang này môi nơi khang này môi nơi vật to như chế pí và tại khang này bùng khang này chứ nhóm hoạt bàn chạm tới cả nông nhóm nơi của lại nữa một đòn rồi ngày đó đuổi viên đây thầy bạn khoan chẳng nam lộ bó nó miên và nông hay lúc cái ôi thưa diêm nơi à kia lệnh pi đại lục ở tròn trăm anh chăng men tế nơi à kia tí pi lúc diêm lúc gì mới ta việc thả diêm nâng ta cái ao lục thưa ca nghe nâng giang đôi mày khla ao thứ ca còn để truột
ខ្ញុំសូមបញ្ជាក់ថាខ្ញុំមិនមែនជាអ្នកទោសនៅក្នុងបរិវេណមើលការខុសត្រូវក្នុងកន្លែងតែប៉ុណ្ណោះ អគារនោះនៅសង់ផ្ទាល់ដីឬក៏អគារនោះសង់ខ្ពស់ច្រើនជាន់ អគារមានកម្ពស់3ជាន់ហើយអគារនឹងសង់អំពីឈើឬសង់អំពីថ្មសង់អំពីថ្មហើយលោកគេឲ្យយាមនៅអគារទី2ហ្នឹងនៅបន្ទប់ណាមួយឬក៏នៅជាន់ណាមួយ Nếu diêm thư cá mình tiền chuôn cá thì ai từ lứa chuôn cá thì chặt tăng ai một cồm chuôn cá cụ lương phót chuôn cá cụ đà dần tới 8 đành mi cồm cá chặt chay chặt tăng ai thừa hay ការយាមរបស់លោកនឹងលោកគេឲ្យយាមអ្នកទោសនឹងក្នុងមួយថ្ងៃនឹងយាមប្រមាណពេលហើយលោកយាមពេលណាហើយក្នុងមួយពេលនឹងមានយាមមានប្រមាណអ្នកមានគ្នាប្រមាណអ្នកជាមួយលោក ពេលចូលយាមមានចំនួនគ្នាមួយក្រុម ប្រហែលជា12នាក់ចូលវិញយាមគេចែកឲ្យលោកយាមកាមនឹងយ៉ាងដូចម្តេចទៅការយាមកាមមេក្រុមបានបង្គាប់ថាឲ្យមើអ្នកទោសកេងលោ រត់រួចឬមួយចងកសម្លាប់ខ្លួនតាមធម្មតាលោកយាមនៅពេលណាក្នុងមួយថ្ងៃ24ម៉ោងមួយថ្ងៃមួយយប់អញ្ចឹងតើលោកក្រុមលោកនេះគេឲ្យយាមនៅពេលណាពេលថ្ងៃឬក៏ពេលយប់ឬក៏ទាំងថ្ងៃទាំងយប់ឆ្លាស់គ្នាហើយយាមក្នុងមួយថ្ងៃនឹងយាមប្រមាណវេនហើយមួយវេនម្ដងនឹងយាមប្រមាណម៉ោង ក្នុង មួយ វេន បើ យាម ពី ម៉ោង 6 ម៉ោង 6 កន្លះ ឬ 1 ម៉ោង 7 ដល់ ម៉ោង 2 10 ដូរ គ្នា អ្នក វេន យាម ពេល ថ្ងៃ នេះ ទៅ ដល់ ពេល យប់ យាម ទៀត ដែរ ទេ ពេលយាមពេលថ្ងៃដូរគ្នានៅម៉ោង2ពីរងាចម៉ោង4ម៉ោង4ល្ងាចឬមួយម៉ោង5ម៉ោង4ល្ងាច ចូល មក ដូរ គ្នា វិញ ខ្ញុំ បាទ យាម យប់ ម្ដង នៅ ពេល ដែល លោក ចូល យាម គ្រប់ ពេល ដែល លោក យាម នឹង តើ លោក យាម នៅ ពី ខាង ក្រៅ នៃ បន្ទប់ ឃុំ ឃាំង អ្នក ទោស ឬក៏ ចូល ទៅ ឈរ នៅ ក្នុង បន្ទប់ ឃុំ ឃាំង អ្នក ទោស ហើយ មើល ឈរ មើល អ្នក ទោស ផ្ទាល់ ដូច្នេះ នៅ ក្នុង បន្ទប់ ឃុំ ឃាំង នោះ ខ្ញុំ បាទ ដែង គេ ឲ្យ យាម
នៅកន្លែងនោះມັນបានឈរជាមួយអ្នកទោសនៅក្នុងបន្ទប់ផ្ទាល់នោះទេហើយដល់ផ្ទះនោះគេបានវាយដែងនេះវាយអញ្ចាំងទម្លាយទាំងអស់គេឲ្យយើងគ្រាន់តែដើរមើលដោយតែតាមប្រឡោះតាមប្រឡោះនឹងចឹងទៅប៉ុន្តែមានអ្នកទោសនៅក្នុងបន្ទប់សំខាង បានន័យថាកន្លែងដែលអគារដែលលោកយាមនឹងគឺគេដាក់អ្នកទោសនឹងបន្ទប់ឃុំឃាំងតូចតូចម្នាក់ម្នាក់នឹងឬក៏បន្ទប់មានបន្ទប់ឃុំឃាំងរួមន័យថាបន្ទប់មួយនឹងមានគេដាក់ឃុំឃាំងមនុស្សអ្នកទោសនឹងច្រើនអ្នកដែរ មានតែមានបន្ទប់ ដាក់ដាច់ដាច់ពីគ្នាតូចតូចក៏មានបន្ទប់ឋានៈជាន់ខ្លះដាក់ជារួមក៏មានពេលលោកដើរយាមមើលតាមបន្ទប់ឃុំឃាំងដាច់ដាច់ដែលឡែកគ្នាហ្នឹងតើលោកមើលយ៉ាងម៉េចទៅប្រសិនបើនៅក្នុងបន្ទប់ឃុំឃាំងមួយមួយហ្នឹងតើលោកដើរមើលយ៉ាងម៉េច ដើរមើលកន្លែងនោះដោយខ្ញុំបានឃើញពីកាលដែលខ្ញុំគេឲ្យធ្វើការនៅកន្លែងនោះគេមានដាក់បន្ទប់តូចតូចហើយគេចោះគេធ្វើជាបង្អួចយើងសម្រាប់នឹងអាចមើលឃើញទាំងសងខាងហើយគ្រាន់តែពិនិត្យ សោដែលដាក់ទៅតាមបលោះបលោះមកហ្នឹងគេលោវាលបូតវាអីគេឲ្យយើងអាសាត្រួតអាសាពិនិត្យចុះបន្ទប់តូចដែលលោកដើរយាមអញ្ចឹងបើសិនជានៅពេលយប់លោកមើលមិនឃើញមកល្ងិតលោកមើលសោមើល ស្ថានភាពនៃអ្នកទោសយ៉ាងមិនឃើញបើសិនបើលោកយាមទៅពេលយប់មានភ្លើងអគ្គិសនីបើកវ៉ាស់ព្រឹកបន្ទប់ដៃឡែកហ្នឹងតើមានអំពូលភ្លើងភ្លឺអាចមើលឃើញអ្នកទោសឬក៏មើលសោមើលចង្វាក់អីបានដែរឬទេមកភ្លើងដាក់បើតាមខ្ញុំចំណាំចាំបានដាក់មកមើលឃើញសម្រាប់ពិនិត្យ ចុះករណីលោកយាមនៅជាន់ដែលមានបន្ទប់ឃុំឃាំងរួមវិញតើរបៀបនៃការយាមការរបស់លោកនោះលោកយាមដោយម្តេចការយាមបន្ទប់ដាក់រួមយាមដាក់អ្នកទោស គេដាក់នៅខាងក្នុងខ្ញុំគ្រាន់តែដើរត្រួតនៅពីខាងយ៉រខាងក្រៅហើយមើលទៅក្នុងតែប៉ុណ្ណោះចុះប្រសិនបើអរិញលោកដែលបានអំឡុងពេលដែលយកយាមនឹងលោកដែលបានឃើញនៅអ្នកទោសស្លាប់នៅក្នុងអំឡុងពេលដែលជាប់ឃុំឃាំងដែរទេ ខ្ញុំយាមនៅពេលដែលវេនខ្ញុំចូលយាមខ្ញុំមិនដែលបានឃើញអ្នកទោសស្លាប់ដែលពេលខ្ញុំយាមទេលោកបានកត់សម្គាល់នៅអ្នកទោសទាំងអស់ទាំងបន្ទប់តូចទាំងបន្ទប់ធំដែលលោកដើរយាម
ប្រចាំជារៀងរាល់ថ្ងៃរៀងរាល់ពេលដែលលោកយាមនោះតើលោកឃើញកត់សម្គាល់ឃើញទិដ្ឋភាពស្ថានភាពនៃរាងកាយរបស់អ្នកទោសទាំងនោះយ៉ាងដូចម្តេចដែរ Tam khiom da yiem da truot da phnut mơ khơy nẹ tô nung skom skom mần sâu thoa tê pru bọp bia đôi tha tội tai đại ca khiom mơ khơy bàn tay khiom mần mè nẹ riệp bai riệp tức ao nẹ tô tê cứ kì miên kì nẹ riệp kì nẹ yok ao sẵn ខ្ញុំ គ្រាន់តែមានតួនាទីខាងពិនិត្យមើលនិងមើលការខុសត្រូវតែប៉ុណ្ណឹងអ្នកទោសដែលជាប់ឃុំឃាំងដែលលោកបានមើលអមិញមិញនឹងទាំងបន្ទប់តូចទាំងបន្ទប់ធំនឹងតើគេលេងគាត់គ្រាន់តែដាក់ឃុំឃាំងចាក់សោពីខាងក្រៅឬក៏នៅខាងក្នុងនឹងគេទៅដាក់ខ្នោះ ជើងឬក៏ខ្នោះដៃឬក៏យ៉ាងម៉េចគេដាក់ខ្នោះជើងផងឬក៏ដៃផងឬក៏ដាក់តែខ្នោះជើងឬក៏អ្នកទោសទាំងអស់នៅក្នុងបន្ទប់ឃុំឃាំងនោះគឺគេលែងទេគេគ្រាន់តែចាក់សោពីខាងក្រៅទេ Tam khiom pinit mul dai net to no bun tup dai dak chia tu tu chia knee churn bug yum ban cham chaba bug pro ki a ki dak knock yik sai ki dak knock yik sai dai dung dak bun pram bun ប្រមួយអំពើលអ្នកបួនដប់អ្នកយ៉ាងទៅគេកាប់សោតែមួយបើនឹងបើនិយាយពីរឿងប្រុសប្រុសបើរឿងស្រីស្រីតាមការខ្ញុំចាំពីឆ្នាំនោះមកដល់ឆ្នាំនេះគេដាក់ជាដូចថាយើងលែងទាំងអស់យ៉ាងណាមកហើយទាំងប៉ុន្តែគេគ្រាន់តែចាក់សោពីក្រៅ đã tu nâng ai cho ban thế sắp hết toàn nẹt tu mấy thằng nẹt tu nâng cứ nẹt tu đại đại chụp khăn lọ nẹt tu pro pro nâng đại chụp khăn lọ chừng nữa hay đại gì snu hay xong bây tê ní có đại khăn lọ đây mà nẹt nó có đại khăn lọ đây làm nô tha ອ້າຍຍົງປອງເປີອາລອງເປີໄດ້ດັກໂຕນະໂຕໄດ້ຈອບຂະຫນາດຈື່ງນັ້ນສູ່ວ່າຖ້າກອດລັດຖະພິບກອດອາດໂຊບານທີໃນປີໄດ້ງືບໂຊຄືອາດໂຊບານປູທາກອງທີ່ດັກນັ້ນເວມີຕົມຫຸມຖົມ វាអាមកអាចមនុស្សងើបឈោបានប៉ុន្តែឈោតាល់តាបើថាខ្ញុំចាំច្បាស់តាល់ទៅយកឈើឲ្យយកដូចថាដុំអីមួយអញ្ចឹងទៅកល់ដាក់ពីក្រមទៅបានឈោបានបើងើបពីម្នាក់ឯងងើបអត់បានទេតាល់បើថាម្នាក់ឈោអញ្ចឹងបើឈោ3 4នាក់តើយើងកល់ហើយបើថាឈោទាំងអស់គ្នានឹងយើងបាក់ចាំកល់ទេបានកជើងជ្រើន បើថាលើកឈោម្នាក់តើយើងកល់ទៅបានឈោបានលោកដែលឃើញអ្នកទោសនៅក្នុងឡុងពេលជាប់ខ្នោះជើងនឹងគាត់ឈោទេដាប់អត់ទាន់សុំសួរមកនៅក្នុងពេលដែលលោកមើលដែលលោកដែលឃើញថា ក្នុងឡុងពេលលោកយាមនោះដែលឃើញអ្នកទោសក្រោកឈរដែរទេ
ទោះបើតាមការយាមបើសិនគេចង់គ្រោកឈោទាល់តែសុំអ្នកយាមអញ្ចឹងទៅអ្នកយាមឲ្យគាត់ងើបបានគាត់ហ៊ានងើបបើសិនអ្នកយាមមិនទាន់មកដល់ទេគឺថាអត់គាត់អត់ហ៊ានងើបទេចុះសម្លៀកបំពាក់លោកឃើញយ៉ាងម៉េចដែរសម្លៀកបំពាក់របស់អ្នកយាមអ្នករបស់អ្នកទោសនៅក្នុងអំឡុងពេលជាប់ ខ្នោះជើងនឹងជាប់ឃុំខាំងនឹងតើសម្លៀកបំពាក់គាត់យ៉ាងម៉េចដែរបញ្ហាការស្លៀកពាក់ដូចថាវាមិនដូចយើងធម្មតាទេគឺស្លៀកពាក់ដូចថាវា ចាស់ចាស់អញ្ចឹងទៅឬមួយពូវាមានខ្លៃមានខោចអ្នកខ្លះអញ្ចឹងទៅគូលៀកបានគ្រាន់វែងទៅអ្នកខ្លះគូខ្លៃអញ្ចឹងទៅអ្នកខ្លះអញ្ចឹងគូហែកខ្លះអញ្ចឹងអ្នកខ្លះគូមានផ្លាស់បដូរអញ្ចឹងគឺអ្នកយកខោអាវយកទៅឲ្យអញ្ចឹងនោះផ្លាស់បើយកបានទៅគឺយកទៅទៅគ្រាន់យកទៅអញ្ចឹងទៅអត់អញ្ចឹងទៅលៀកពាក់ហែកហែកអញ្ចឹងដែរ ជាទូទៅអ្នកទោះលៀកខោខ្លីឬក៏លៀកខោជើងវែងហើយពាក់អាវឬក៏មានតែខោអត់អាវទេខោជាលៀកតែខោខ្លះអត់មានអាវគូមានដែរអ្នកលៀកខោមានអាវពាក់ ក៏មានដែរនឹងតាមបញ្ជាមេក្រុមគេកាកាអនុញ្ញាតគេឲ្យលៀកឲ្យពាក់ឬមួយគេថាថ្នាក់លើឲ្យលៀកឲ្យពាក់ចុះរបបហូបចុកដែលលោកនិយាយមិញហ្នឹងឡើយថាអ្នកខ្លះស្គមខ្លាំងស្គមស្គាំងខ្លាំងហ្នឹងថាដោយសាររបបហូបចុកតើលោកដឹងទេថារបបហូបចុកហ្នឹងគេផ្ដល់ឲ្យអ្នកទោះនឹងយ៉ាងដូចម្ដេចដែរ ប៉ុន្មានពេលមួយថ្ងៃហើយក្នុងមួយពេលហ្នឹងមានស្ថានភាពយ៉ាងម៉េចដែរមានកម្រិតប៉ុណ្ណាដែរជាបាយឬក៏ជាបបរតាមខ្ញុំនៅចាំបានរបបហូបបបរបបចំនួនមួយចានម្នាក់អញ្ចឹងទៅចានយើងទៅតាមតូចតាមធំ យ៉ាងទៅបើសិនជាខ្ញុំកាលធ្វើការនៅកន្លែងនោះគេខ្លះគេថាខ្ញុំគ្រាន់តែមានតួនាទីខាងថាត្រួតពិនិត្យក្នុងការយាមក្នុងការបាយក្នុងទឹកក្នុងការបាយក្នុងការទឹកនេះគេថាគេអ្នកឲ្យផ្សេងគេថាមានអ្នកទោសពិសេសមានអ្នកទោសដែលត្រូវហូបចុក មានរបបខុសៗគ្នានឹងតាមគេអ្នកឲ្យខ្ញុំពូឃើញថារបបហ្នឹងវាមានខុសៗគ្នាយ៉ាងដែរលោកដែលឃើញអ្នកទោះហ្នឹងគេឲ្យងូតទឹកដែរឬទេហើយបើងូតទឹកងូតទឹករបៀបម៉េចប្រសិនបើគាត់ជាប់នៅក្នុងការឃុំឃាំងចាក់សោពីក្រៅហើយជាប់ខ្នោះជើង ដែលងើបស្ទើរតែមិនរួចដូច្នេះតើការងូតទឹកហ្នឹងគេផ្ដល់របបឬក៏របៀបនៃងូតទឹកដល់អ្នកទោសហ្នឹងយ៉ាងដូចម្ដេចការដែលពេលងូតទឹកត្រូវដូចថាថ្ងៃហ្នឹងនេះបើសិនងូតមិនមែនថាងូតមួយថ្ងៃហ្នឹងងូត តែម្នាក់ឬមួយពីរនាក់ទេបើវានប៉ះហ្នឹងត្រូវងូតហ្នឹងគឺងូតទាំងអស់គ្នានឹងហ្មងងូតទាំងអស់គ្នាគូមិនមែនគេឲ្យបត់បញ្ជាពីថ្នាក់លើមកថាឲ្យដោះឲ្យលែងមកងូតទេអានេះដូចថាអ្នកយាមហ្នឹងអញ្ចឹងដូចថាងូតរួចម្នាក់អញ្ចឹងទៅទៅយូរយើងទៅយូរគេបូមទឹកពីក្រមអញ្ចឹងទៅហ្នឹងអូសយកទៅឲ្យម្នាក់អាតាមបន្ទប់តូចតូចអញ្ចឹងទៅងូតបន្តទៅនេះអញ្ចឹងទួលទៅអស់គ្នាអញ្ចឹងទៅ នឹងតាមការដែលខ្ញុំចាំបាន
ចុះពួកជាប់ឃុំឃាំងកន្លែងបន្ទប់ឃុំឃាំងរួមគេងូតទឹកយ៉ាងដូចម្ដេច ជាប់ ឃុំឃាំង នៅ ជា រួម នឹង ដោយ ថា យើង មិន បាន យើង អត់ ចូល ទៅ ទេ កាលណា បើ គេ មាន បទ បញ្ជា ពី ថ្នាក់ លើ មក ថា ឥឡូវ ពី ថ្នាក់ លើ ប៉ុន្តែ ថ្នាក់ លើ មិន ដឹង ជា ថ្នាក់ ធម្មតា ទេ ថ្នាក់ ក្រុម មិន ដឹង ថ្នាក់ ណា ថ្នាក់ ណា ទៀត មិន ដឹង គឺ ខ្ញុំ មិន បាន នេះ ដែរ ប៉ុន្តែ គ្រាន់ ថា ទទួល ផែនការពីរឿងព្រមក្រុមក្រុមថាគេឲ្យអ្នកទោះងូតទឹកងូតណាគេថាគេអត់អត់នោះព្រោះថាស្រែកគេថ្នាក់លើលើខ្ញុំអត់បានដឹងទេហើយតែអ្នកងូតទឹកនៅជាន់រួមពេលងូតអញ្ចឹងទៅគឺបូមទឹកដាក់ទៅយោទៅក្នុងនឹងទៅឲ្យគេ ក្រោកឈរទៅគេនាំគ្នាងូតទឹកទាំងអស់គ្នាយើងទៅជារួមទាំងអស់គ្នាប៉ុន្តែក្រោកឈរយើងឲ្យទៅយោទៅដើម្បីគាត់ងូតគាត់លាងដោះក្អែលដោះអីគ្នាគាត់បើថារួចរាល់សពគ្រប់ហើយយើងយកទឹកទៅយោមកវិញមកចាំមានការដោះដូរសម្លៀកបំពាក់យ៉ាងដូចម្ដេចក្រោយពេលងូតទឹក Tam ca khnhom để chăm ban nâu chăm ban đi pro ban tha ngút tức mình ban miên xâm liệp bằng pẹ nó tì mình xâm liệp bằng pẹ mấy cháu xâm liệp bằng pẹ còn pẹ này chọc luôn nâng thương mạch bờ ọt liệp bằng pẹ ជប់សិនកុំអាចឆ្លើយចាំភ្លើងក្រហមសិនពេលដែលគាត់ងូតទឹកហ្នឹងគាត់ដូចថាខោអាវវាមានតិចអញ្ចឹងទៅគោដូចថាមានតិចទៅហ្នឹងនាំគ្នាដូចថាអ្នកយាមហ្នឹងគោប្រុសហើយអ្នកទោះក៏ប្រុសដែរនាំគ្នាដូចថាបត់បញ្ជាវិធានៈលើទៅ គេ អត់ឲ្យមានផ្លាស់មានបដូរអញ្ចឹងទៅគោតាមនឹងទៅនាំគ្នាងូតស្រាតនឹងទៅអាខោអាវដោះទុកអញ្ចឹងទៅដល់ពេលងូតរួចឲ្យរួចនាំគ្នារៀងខ្លួនវិញទៅអាខោអាចជាប់ខ្លួនអាខោដែលស្រាតប្លែតប្លែតហ្នឹងលោកដឹងថាគេរបៀបគេស្រាតខោយ៉ាងម៉េចទៅបើជើងជាប់ខ្នោះហើយខោលាកជាប់ចង្កេះហើយជើងពីរ ហើយដល់ពេលស្រាតនឹងស្រាតយ៉ាងម៉េចបើអត់ដោះខ្នោះចេញផងស្រាតខោពីខ្លួនយ៉ាងម៉េចទៅលោកដែលកត់សម្គាល់ចំណុចនេះទីខោដែលស្រាតចេញពីខ្លួនជួនកាលទៅខោបើតាមខ្ញុំពិនិត្យឃើញខោលាកខោណាដែលស្ដើងទៅខ្លះទៅគូអ្នកទូខ្លះទៅគូអាចថា គាត់អាចស្រាតបានចេញទៅតាមកងនឹងទៅរះដាដែលឲ្យលៀកខោវែងអញ្ចឹងទៅគូដាក់ធឹមជង្គង់អីអញ្ចឹងទៅគាត់ក្នុងអ្នកទូនោះគាត់ងូតទឹកដូចថានៅសល់ជើងមួយជាហៀងអញ្ចឹងទៅព្រោះថាឥឡូវបើគ្នាច្រើនបើកាលណាបើអ្នកយាមតែម្នាក់ឬមួយពីរអ្នកហ្នឹងកាលណាបើហូតទឹកអស់មកឲ្យផ្លាស់ខោផ្លាស់អាវច្បាស់ជាអត់កើតទុកជ្រារទេច្បាស់ជា ខ្លាចដែរថ្នាក់លើអត់មករៀនទៅថ្នាក់លើគេអត់អនុគ្រោះឲ្យយើងធ្វើចុងគេខ្លាចថាអ្នកទោះការតតវ៉ាអញ្ចឹងទៅនឹងបត់វិជាគេអញ្ចឹងថាបើអ្នកងូតដែលដោះស្រាតបានខ្លះងូតខ្លះបើអត់ខ្លះអញ្ចឹងទៅ កលែងលោកយាមនឹងតើលោកដែលឃើញជនជាតិបរទេសដែរទីពួកប៉ាស្យាមបទេសដូចជាពួកនៅឯនីសមុទ្រអញ្ចឹង
ពីថ្ងៃឬមួយមួយថ្ងៃហ្នឹងគឺជួនបរទេសកន្លែងខ្ញុំដែលខ្ញុំធ្វើការហ្នឹងដែលខ្ញុំយាមហ្នឹងអត់មានអីទេជួនកាលខ្ញុំក៏មានការថាមកយកពីយប់អញ្ចឹងទៅគូយាមមានគូយាមហ្នឹងក៏មានការជួបខ្លះខ្លះយ៉ាងដែរប៉ុន្តែជួបហ្នឹងមិនមែនមានពេលរយៈពេលយូរទេតាពីថ្ងៃឬមួយមួយថ្ងៃហ្នឹងគឺជួនបរទេសកន្លែងខ្ញុំដែលខ្ញុំធ្វើការហ្នឹងដែលខ្ញុំយាមហ្នឹងអត់មានអីដូចថាយកមកអញ្ចឹងគាត់ដាក់មួយថ
tiệt chẳng tế hai cái đạn nơi khăn và tụ không khang đại lấy mà nẹ đi coi cái đạn nơi khăn và tụ không khang rùm cho môi nâng mà nụ cha nẹ cứ nẹ tô một vì bò tế chiên thì do mỏ cái đạn bật tụp xây mình đạn lục lâm mùi nâng chun chiết không ai dương tì lục đã khơi nẹt tô chia chun chiết Việt Nam thế chia chơi sặc Việt Nam đã khơi gì chun chiết Việt Nam thọp khơi nơi ở kia lục diêm nắng bật mền đại tí đặt bật ban mấy nhẹ tổ Việt Nam đang o nắng để chỉ lời sắc Việt Nam đã kê đã khung khang nơi tin đúng không nơi cả lấy ở kia đại lục diêm cái chặt ở lục diêm nụ bật mền đại tí đã nẹ tô nấu lại nhầm bạt diêm tai đặt chun cá đặt bàn du thế bảy ngày buồn ngày cù trơ bị chun vô từ hàng nào mình bạt đài lúc khơi nẹ tô chỉ chun diệt Việt Nam nâng mà đo thì lại cái lại diêm nâng miền trung luôn chia ra nẹ đại tí nhóm bạn một bạn khơi chơi nẹt thì khơi chun cá pil du dân tới khơi mà nẹt khơi pi nẹt khơi bay nẹt mình khơi đây mà đoan ở chơi thì nơi cái này kia này diêm nước này khơi nẹt tàu chia stray đại tí nẹ tu stray thua ban khởi miền chấm nôn tràn thế hay cái khung khang nơi cái lại ná nơi bắt tụ khung khang rúm được cái bắt tụ khung khang đại lại stray nẹ tu stray cái ai khung khang chỉ rúm hai bà đào tập pil đôi thà càng nghe đặt lừa ông ca cái thà lâu từ kia vô từ vô ai cứ xa rồi mua vô ấy nâng kia bồng bay từ tam nâng đài lúc đã khơi miên cộ ma thế từ đào cái lại không khen này ở kia đã bảo lũ nó ta miên cộ ma từ chìm mùi nâng stray nơi khăn ông một tốt khung khang tiếng nước đại được tí Khmer tôi
mình sư chỉ miên chưa lên phần màn thì tam để nhóm mục để cái lại nhóm thứ cả khơi chun ca đấy cái vô đài mò dần tới mà đài miền còn tàu chứ như ca du du dần tới khơi đòi mua du du đòi miền pi dần tới mình bên miền thà vô mà đòn chưa lên là đôi thà cái vô mai mớ đòi còn mò Lúc kết khơi nhà con tiếng ổn nụ kì dọc tự tì nà rồi bị chập khung khen mặt đáy con khmer đã mau chú mùi mặt đáy nóng ta kì dọc khmer tiếng ổn nụ tì nà lúc đăng đáy rì tì Nâu chôn ca thì nâu bì bây ngay chắc nâu chọp chú mùi mai đòi dạ bì kroi tới chân cá cô kia bấm bay cọt vì cái lại đặt rùm nưng kia bị chun là cái lại sấy thái mình đang từ bị chun từ nơi lại nà bình cho tầm nẹt tầm nông chỉ môi nưng ca nghe xua chầm lời tớ nẹt xua chầm lời nưng mực dọc nẹt tu từ xua chầm lời nưng ca bọc cô là tu nẹt tu vì cái lạnh và tục khung khen ruộng rồi có khung khen đầy lạnh từ ao nhà xuôi chầm lời nắng khang nát trên nhà chặt cà rồi nừng nòng cá đọt nọ chén ruồi hơi bọc cùn từ ao nhà xuôi chầm lời rồi có bạc dương bạc thúy ao nhà xuôi chầm lời chốn dọc nhà tù vì cái lạnh khung khen nắng nuông từ xuôi chầm lời đầy luôn ai nhà bọn nhà xuôi chầm lời nhóm bát ban vấn đất mưa khơi nẹt dọc nẹt tu từ xuôi chầm lái cứ mình men kia mới vô nẹt xuôi chầm lái kia mới vô luôn kia đi kia một dọc đó sau toal thì không muốn tụt vô tới thế kia một đo chắn đôi thà kia kẹt tôn chầm mùi mi crom mi ấy dân tới mi crom anh nhà dân tới kia đo kia ấy dân chun từ ao nhẹ xuôi chầm lòi từ nâng tam ca nhom nơi chạm bàn chốc phi cày phi xuôi chầm lòi chóp hay cái dọc từ lọ một bính cái bật bật giang đây mà đây mà đây thời giờ mà đó đặt bạch châu nhẹ xuôi chầm lòi dọc từ bạch châu đo khăn nóng hơi điệp chom đặt khăn trường rồi co đặt khăn tiền trường tiền đây làng bính rồi co dọc mỏ còn tè một bậc cù lòi nhẹ giêm khang khăn ông nứng, nè giêm khang khăn ông chặt cá, nom nè tôi đại xuôi chầm lòi rúi nhưng mà to, giờ ta đã khung khéng nè khang khăn ông. Bây đây kỳ vô nè tôi một vì xua chầm lòi bính, khi mình ban châu đại luôn kỳ thế cứ kỳ vô một và cô ai trâm mi cầm. Trong micro chặt cháy tục đặt đòi luôn micro luôn quạt hay nhóm miền tour để ti khang truột vấn đất riêng nè tô nắng còn đã đa truột vấn đất chia bản to tiệt lúc khơi ra than là phiệp giang mạch đấy ông bị lừa riêng cai để bản nè tô chia bị sai cứ rồi về đại xuôi chậm lời chẳng ta miền lúc mình ai cọt thầm con lừa rụp riêng cai đòn khluôn nó bảo nè tổ thế ta miền tận tập hiệp giang đây mình đại đá nè tổ đang kỳ dọc từ xuôi chậm lời khát mâu vinh của miền vay từ khát mâu vinh từ của chúng ta oạt từ nâng từ tam đền ca trong mưa khơi chuồn cá nơi lại trong diêm vì ngày bây ngày nó cái vô xuôi chúng lái thì vô mà đặt từ mà ngày vì ngày dân tới cái đô từ lại xây bạt chân tử mất ban chia lục kết hà nè tù về đài chỉ vô xuôi chúng lái vô làm một với những là vậy là ọt vậy mấy ban chỉ lục kết hà nè tôi đã giờ làm một mình những miền trời kỳ vầy
đầm nơi lơ riêng cài để bọc cọt mấy cái lô đi dây được chưa này mua hai đại tứ ní tam khiom còn để yul thong thả cái lô đẹp khá tứ cái lô đặc ca để ta cái ba à cái ai tới cái lu vài ai tới đẹp khá cái lu cái xuôi vô ai cái sai tới cái lu cái ở vài ai dân tới nâng nhom mình soạn than mới nhom được cái nông chặt nhom đi lu gì mình thà đẹp khá cái ở vài tì và đẹp khá cái lu kịch thả cái vài cái nông làm lòng phiền đấy để xuôi chậm lời về là nom một mình nữa và nơi thà lục hơi sẽ lại sẽ nằm nơi lơ riêng cay kí đây chỉ tham của tuôn tham chom rồi có bay chim anh chẳng thấy ban lục này gì thà miền thời từ tuôn rong cao vay đóm được không lòng pe xua chầm lời nổ nhóm còn tại khơi chia nam chia bua tại phần năng hay nè các cụ ọt tại phần năng hay đang nhom cụ ọt sư đăng đai nưng tại đành ông ca đi tí và là tam bất hiểu vấn đề tư về khơi miền chăng là một lần đi đòn mong từ sầm rạ hỡi ông nhầm ra phật ca sầm rạ một phê đi tí hốt đòn mong đọng mũi khóa đọng đi tí xong mình chơi chơi vinh là mình bận to cách chậm là ca sẽ đạp xây sạc hay cam sạc xây rung đi tiệt mình trời từ là ca trong lòng luôn đòn cái lành sầm rạ sầm rung đòn sạc xây đọng đi trong lòng về chịu sầm rạ hơi ở nòng con một căn sao sạm là cá mùn mong cầm nằm xong chơi anh cao chờ